មិសួរបងប្អូនចាជំរាបសួរដួងព្រះច័ន្ទទ្រីភ្លឺច្បាស់ត្រចង់លោកគង់ភត្រាគូផងរៀមស្លុនស្រយងអងពីអែអូនស្អាតណាស់ល្អលើព្រះចន្ទទ្រីសូមអូនមេត្តាសាសងវិចារឲ្យអស់សង្ស័យខ្លួនអូននឹងបងយើងតើបជួបគ្នាតាប់ស្គាល់បានមួយទីវាអូននៅមិនទាន់ស្គាល់ចិនប្រថ្លៃសូមបងអានិនកុំបងខំចិនស្រីមិនបានតែថ្លៃខុសប្រពៃណីច្បាប់ពីបូរាណសូមស្រោគុំគិតវាចាប្រេងព្រឹកនោមអោយរំខានបើអូនស្ម័គ្របងមកជាសុខសានស្នេហ៍យើងនឹងបានជួបថាសុខអើយអូនមិនអាចនឹងសម្រេចវាសនាយកបងជាគូស្នេហាព្រោះមួយក៏នេថានាងមានគូហើយនៅតែព្រមបងមិនតន់មានគូឡើយចុងម្ដេចក៏ត្រាំត្រអោយនាងឆ្លើយប្រកែកមិនព្រមស្ម័គ្របងតែមកគិតមកអូន